รอกมามันก็จะเล่นลบแล้วเทียบอ๋อแต่ก็จะเอามาลบไปมาๆงัดไม่กล้าดาเมียนงัดกันหมดแล้วบอดเนาะญาติใจพ้องที่มันจะตื้อแล้วก็นึ่งหมกแล้วก็นึ่งหมกนั่งไอ้จ๋าเอาเยอะมาเราจ้างไปยังเมียนงัดมาได้ประชีพรอดมาปีคางขัดกกง955ครูซาสนามาคตกาลายบอสมได้ดิจูบาสนาสมได้3เตียนបានអរិមានញ៉ាំរ៉ាម្ដងគេរើញ៉ាំនៅណែគេគុំ5ឬ1យ៉ាងម៉េចខ្ញុំអត់ដឹងទេប៉ុន្តែសំខាន់ណាយើងមកទាំងអស់គ្នាមកដាក់ញ៉ាំជាមួយលោកកុងកំរើនគឺអត់តែបានផលទោះអញ្ចឹងយើងមកថ្ងៃនេះដើម្បីចង់ដាក់ញ៉ាំជាមួយនឹងអេដល់ប៉ាចន្ទរ៉ាម្ដងមកធ្វើការកុងកំរើនគេអត់តែបានផលទោះតែទៅអ្នកមកកន្លែងនេះក្រុមការងារគេមានក្រុមការងារដើម្បីធ្វើការងារណាបងណាចា៎ណងតែឡើយបងមានញ៉ាត់អីមានប្រមាណក្រុមឥឡូវបងជួយមកនោះមានប្រមាណក្រុមបងយកមកណាយកមកយកធ្វើការងារជាមួយគ្នាតែតែធ្វើមិនបន្តតែបើអត់មានទេបើបងអត់យកញ៉ាត់ចេញមកទេអាហ្នឹងយើងនៅចាំទៀតហើយវាអត់មានអីដំណើរការទៅមុខទៀតទេដូចតែបានដាក់ជាមួយលោកទេតាំងពីដើមមកយើងដាក់ត្រង់ដងត្រង់លើកត្រង់ថាជាមួយអកងកម្រើនអត់តែបានផលទៅយើងបានធ្លាប់ដាក់ច្រើនលើកត្រង់តែមិនមែនតែម្ដងហ្នឹងទេឆ្នាំ2019ក៏ពួកខ្ញុំ157ធ្លាប់បានមកដាក់ចាហើយលោកកុងចម្រើនបានទទួលហើយឆ្នាំ2020ក៏ពួកយើងបានដាក់ឆ្នាំ2019ក៏ពួកយើងបានដាក់ឆ្នាំ2022ក៏ពួកយើងបានដាក់តែអត់មានដែលបានឃើញលទ្ធផលដោះស្រាយជូនពួកយើងជាបរិវត្តនៅខេត្តកោះកុងនឹងទេចាមិនយល់យ៉ាងម៉េចដែរការដាក់ញ៉ាំនេះដាក់ញ៉ាំនោះដោយថាខ្ញុំដាក់មួយលោកកុងចម្រើនអាចបានផលប្រយោជន៍ទេតែព្រោះពួកអីដាក់តាំងពី2019លើដល់2023មានតែការសន្យាអញ្ចឹងហើយអញ្ចឹងហើយពួកខ្ញុំឡើងជឿជាក់លើឡើងមានទំនុកចិត្តលើគាត់អញ្ចឹងណា3 8ដោយតាំងពីខែ9ថ្ងៃទី6ឆ្នាំ2022ក៏ខ្ញុំបានមកដាក់ដែរហើយក៏គាត់បានទទួលហើយយកទៅសន្យាចោលហើយអត់មានផលប្រយោជន៍អញ្ចឹងហើយពួកខ្ញុំឡើងជឿជាក់លើគាត់គឺខ្ញុំចង់ជួបអញ្ចឹងកុំឲ្យយកច្រឡំណាគឺគាត់ទៅពេលគាត់បានទទួលគឺគាត់អាចមានដំណោះស្រាយតាមពីក្រម175កោសាគឺជួបគាត់គាត់បោះអើចឹងហើយពួកខ្ញុំគឺទៀមទាចង់ជួបគាត់បើអត់ទេពួកខ្ញុំមកដាក់ទេបាទមានភាពពេចអីសនុំគាត់ដល់សម្ដេចទីជួបដូចជាចាអញ្ចឹងហើយពួកខ្ញុំចាជួបគាត់ខ្ញុំពជាពលរដ្ឋស្រីក្រស្នាសុំដៃនេះចាំបានលោកអាចដល់5កណ្ដាលមួយអត់ញ៉ាំយើងហុយណាខ្ញុំក៏សូមសូមពរឲ្យជាពលរដ្ឋទាំងអស់នៅលើបងប្អូនក្នុងបណ្ដាញសង្គម Facebook ជួយឡាយជួយแชร์និងជួយបងប្អូនចិត្តឲ្យពួកខ្ញុំផងដើម្បីឲ្យបានដំណោះស្រាយដើម្បីឲ្យគាត់ពង្រឹងក្នុងការដោះស្រាយវិវាទដីធ្លីនិងការស្នើសុំជាពលរដ្ឋរបស់កោះកុងឲ្យចាប់ឆ្នាំ2023ដោយតែគាត់មានប្រសាសន៍បាទអរគុណ